ម្បត្តិសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាប្រទេសឃើញសាកសពត្រីម្លែនយក្សប្រវែងជាង10ម៉ែត្រទម្ងន់10តោននៅព្រៃអាម៉ាហ្សូនធ្វើឲ្យអ្នកជំនាញងឿងឆ្ងល់រឿងមួយបាទមកក្រុមអ្នកជំនាញមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយប្រទះឃើញសាកសពត្រីបាឡែនដ៏ធំមួយក្បាលស្ថិតនៅក្នុងតំបន់ព្រៃអាម៉ាហ្សូនដែលមានចម្ងាយប្រមាណជា15ម៉ែត្រពីមាត់សមុទ្របាទសាកសពត្រីបាឡែនដែលប្រទះឃើញបើយោងទៅតាមការចុះផ្សាយពីទីភ្នាក់ងារសារព័ត៌មានចក្រភពអង់គ្លេស Daily Mail ថ្ងៃទី24ខែកុម្ភៈឆ្នាំ2019កន្លងទៅនេះបានឲ្យដឹងថាក្រុមអ្នកជំនាញប្រេស៊ីលគឺពិតជាមានការភ្ញាក់ផ្អើលនិងងឿងឆ្ងល់យ៉ាងខ្លាំងជំនាញនឹងការប្រទះឃើញការសាកសពត្រីបាឡែនដែលមានប្រវែងខ្លួនបាទគឺ36ហ្វីតបាទឬក៏ជាង10ម៉ែត្របាទទម្ងន់10តោនកាលពីថ្ងៃសុក្រសប្តាហ៍មុននៅលើកោះម៉ារ៉ាជូតំបន់ព្រៃអាម៉ាហ្សូនដោយពុំយល់ថាត្រីបាឡែនដ៏ធំនេះអាចមកទៅបានយ៉ាងឆ្ងាយពីមាត់ទឹកក្នុងតំបន់ព្រៃស្ដុកនេះបានដោយរបៀបណានោះទេម្យ៉ាងវាថែមទាំងនៅឆ្ងាយពីដែនជំរករបស់វារហូតដល់ទៅរាប់គីឡូម៉ែត្រឯណោះបាទស្របពេលដែលអ្នកវិទ្យាសាស្ត្រជឿជាក់ថាវាអាចបណ្ដាលមកពីបាតុភូតទឹកសមុទ្រជូនីចឬក៏ជំនន់បោកបក់ខ្លាំងបាទទៅបណ្ដាលឲ្យថនិកសត្វមួយក្បាលនេះរស់សត្វអណ្ដែតមកទៅជាប់នៅក្នុងតំបន់ព្រៃក្រាស់ងាប់យ៉ាងសង្វេគដូច្នេះបាទមិនចឹងប្រហែលជាបាទវាមានបាតុភូតបាទអ្វីចម្លែកមួយហើយបាទឬក៏ទឹកសមុទ្របាទបោកបក់ខ្លាំងបាទបណ្ដាលឲ្យត្រីមួយនេះបាទមកទៅនៅលើព្រៃយ៉ាងក្រាស់បាទនៅក្នុងព្រៃអាម៉ាហ្សូនបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា